vì chỗ đó là đấy nên mà phải bay từ la thế đấy à, nhưng cắt à, chậm năm cắt cắt à, chỗ mà đó mà phải bay từ la bọt cho nó bọn bọn nói cao sắp bay Pol Pot ắt châu rùm tế cái này cầm lắng ở đây nè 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 mai có hóm cứ nữ chịu tiếng cao cho bạc bên nu ở vậy được trong nó tròn trăm á bên đại luôn vô rầm tay hôn sai sao cho bắt ai rất sập pia đã cầm lăng cái mai cả hôm nó cái chữ bắp á xong đang si bạn đi sai đó xong đang si bạn thì sai mình trơ đã có cầm lăng cái mai cả hôm chịu tiêm cái chữ bắp ấy xong đang si nó cà pia cái mai cả hôm á dương còn mình dơ dương còn dơ ca bất xong đang si chỉ đó nó bao cả nặng bạn xong đang si á mà vẫn mình là trăm bài này cho năm nè đã đặt cái mai cả hôm được kéo cho bắp á xong đang si pro mới nè khá khá nè bà có phần tài dương có ắt lịch đây dương trong làm lớp bóng bồn chè làm lớp phòng tha hết ấy ban chia cầm lăng khmer cả hôm trâu bạc bạc sọt chọc sất tầm biến hai phòl bọc kì khmer cả hôm xâm rách chất tùm lẽ à vốt chọc đào tam rí rất tha bị ba đại đất non về luôn vô đặt mình trầy hôn sàn bằng cao ban nơi côn vô bài chnẹ cứ đòi xa mà ha dạ chân bọc bóng cầm lắng mai cờ hóm chào mên rừng môi cầm mình mên mà nóng tiệt cầm lắng mai cờ hóm trở bắt ốc khăn ông bằng ai cứ chân chân xâm ra chất chốc chui mai cờ hóm nghĩa một chấp rồi lẹ đây chỉ môi nâng lúc này vô ra mình trây hôn sen mà đòn từ rương à vì miên hại vì miên hại nên phao bao vi à từ cao phẩm bảy nè mà pon phẩm bộ nội cao sắp phẩm bảy nè từ khăm ai cả hòm sắp kết tùm lạ vật chọc một rung rốt trong sự cung chiệt vinh men rồi bôi còn men hai phần về đây tận nụ bà chân nơi tay bàn to chui khăm ai cả hôm công sự không thằng khăm ai cả hôm tụm lẹo bột cho hơi việc dương tự do lo chắc ba hạ cả lại năng mùi tiệt không niêm dương chiếc bị chiếc bỏ rồi sâm đánh như chú lục trả lục đăng thà khăn ông sạch than là phiếp đi cứ chia ảo ca đây là o bằng phật làm bay bằng rút bằng rúm cầm lắng không ai hơi được không ai có vận tải bà sân chia phê nút sầm tay còn chưa rơi vô play chắc băng vô cầm tích mình đang chia thay nào mà chọt đi vì chứ nè trong chưa tại chứ nè cầm lăng ra tha bị ban làm tam cầm tích cầm lăng không ai cả hòm cho nên có phần tay nhạc tích tôm cứ không ai dừ mẹ đẹp ọt rất tha bị ba đất non đàn luôn giữa rầm trầy lục đăng ngay lục đăng thật chấn bỏ bóng bột bột chào rồi bỏ bóng không ai có hóp chào rồi mẹ còn đăng nhé còn đăng hai ấy có quát mình chết khi nông pê đúng vay cầm tích vô ở tay mà đoàn tới vay lời cầm lãng con tòa vay lời sầm kìm công ta bán xăng thì phiệt đôi kia đấy vay cầm tích ở anh cháu mỏ ra nó mới tích được nữa ta ọt thì lúc bay chia chưa rơi vô ca cho cha này vô bài snap snap vô một mình ok bọn ôn vô ọt là chẳng bận nâng vậy có chết này bố mẹ ấy mẹ ấy ô tiết bờ mai có hôm ah miền chân nơi bị cõi khlong ấy ah miền sự biên ah miền sự biên bút ah miền cọp làm sao tiếng phân ấy này vô bài tiếng phân ấy
រិញ្ញាការទូតទាំងផ្នែកស្បៀងអាហារសភាវុធទាំងអស់ចិនគេទាត់ចោលបាត់ហើយមានរឿងអីត្រូវវាយវាយឯងខ្ទេចលោកមានសល់ប្រមាណគ្រាប់បើប៉ុណ្្នឹងមេអស់ចាមិនចឹងតែអត់ទេសម្ដេចមិនជ្រើសរើសយកវិធីខ្មែរសម្លាប់ខ្មែរដើម្បីសន្តិភាពទេជ្រើសរើសយកឈ្នះឈ្នះនេះហើយជាហេតុផលដែលយើងចង់និយាយថ្ងៃនេះនិងថ្ងៃស្អែកខាងស្អែកបន្តទៀតចង់ឲ្យកូនខ្មែរយល់ថាស្អីទៅនយោបាយឈ្នះឈ្នះនិយាយឲ្យហើយហើយបងប្អូនចាំមើលសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីក៏នឹងចេញទៅច្រកនឹងតដែលនឹងឯងវាមិនលើសពីប៉ុណ្្នឹងទេឥឡូវបងប្អូនស្ដាប់នៅវិមានឈ្នះឈ្នះតសៃខណ្ឌជ្រោះចង្វារីទ្រីប្រពេញអាយដមនាយដមសនីនិងសវត្តអគ្គនាយកអគ្គយុគធាននយោបាយនៃកិច្ចការប្រទេសនៃក្រសួងកម្ពុជាប្រធានក្រុមការងារសាងសង់វិមានឈ្នះឈ្នះបានអនុញ្ញាតឲ្យអ្នកសារព័ត៌មានជាតិនិងអន្តរជាតិជួយសម្ភាសស្ដីពីចក្ខុវិស័យក្នុងការសាងសង់វិមានឈ្នះឈ្នះដែលមានខ្លឹមសារដូចតទៅដំណើរការសាងសង់វិមាននេះយោងតាមផែនការដែលបានទទួលការសម្រេចដ៏ខ្ពស់ខ្ពស់ពីសម្ដេចតេជោនាយករដ្ឋមន្ត្រីរបស់យើងហើយក្រុមការដឹកនាំដ៏ស្ដេចពុទ្ធឈ្មោះឈ្មោះគ្រប់ពេលវេលាពីសម្បត្តិសម្ដេចជ័យសេនាធិបតីនាយករដ្ឋមន្ត្រីរដ្ឋត្រីរដ្ឋឯកាភិជាតិនឹងជាប្រធានគណៈកម្មការពេលនេះគឺស្ថិតនៅក្នុងដំណាក់កាលទី3ក្នុងចំណោម5ដំណាក់កាលនៃការដាក់ផែនការសាងសង់និងអភិវឌ្ឍសំណង់វិមានឈ្នះឈ្នះនេះដំណាក់កាលទី3នេះគឺជាដំណាក់កាលដែលសំខាន់បំផុតនៅក្នុងកិច្ចការនេះដូច្នេះមានន័យថាជាដំណាក់កាលដែលដាក់ឲ្យមានការសម្ពោធនៅសំណង់វិមានឈ្នះឈ្នះផងហើយនឹងជាដំណាក់កាលនៃការប្ររព្ធពិធីខួប20ឆ្នាំនៃទិវានយោបាយឈ្នះឈ្នះតែម្ដងក្នុងន័យនេះហើយដែលចង់បញ្ជាក់ជូនឲ្យច្បាស់ថាមិនមែនដូចហៅថាការទៅជួលខ្លះកន្លងមកដែលខ្ញុំតែងឃើញមានការជួលច្រឡំថាកាលណាដាក់ឲ្យសម្ពោធអីវិញហើយគឺដំណើរការនឹងបញ្ចប់នោះទេគឺជាដំណាក់កាលមួយក៏អាចនិយាយថាជាការចាប់ផ្ដើមមួយដ៏សំខាន់ថែមទៀតហៅថាឈ្នន់ផ្ទុះបន្ថែមទៀតនៅក្នុងការកសាងក៏ដូចជានៅក្នុងការដាក់ចេញឲ្យប្រើប្រាស់នៅសំណង់ដ៏អស្ចារ្យដែលមានលក្ខណៈប្រវត្តិសាស្ត្រនេះនេះគឺជាចំណុចសំខាន់ដែលចង់បញ្ជាក់ទី1ហើយដំណាក់កាលទាំង5នៃដំណើរការសាងសង់នេះយើងបានបញ្ចូលនិងបញ្ជាក់ជូនជាហោហែច្រើនពេលកន្លងមកហើយដែរចំណុចទី2ដែលខ្ញុំចង់បញ្ជាក់ជូនថាលក្ខណៈបច្ចេកទេសនៃការសាងសង់ទាំងអស់នៅទីនេះយើងមានក្រុមការងារដែលទទួលផ្ទាល់អំពីស្ថាបត្យកម្មនិងសំណង់គឺដែលដឹកនាំដោយអាយដមស្ថាបត្យករឧត្តមសេនីយ៍អៃខំសុកនេះដែលទទួលរាល់បច្ចេកទេសការសាងសង់លក្ខណៈនានាដោយចេញមកអំពីខ្លឹមសារដែលក្រុមការងារខ្លឹមសារដែលទទួលភារៈស្រាវជ្រាវសិក្សាបានធ្វើការរៀបចំនិងបានឆ្លងគណៈកម្មការអំពីអត្តន័យអំពីផ្នែកមួយមួយនៃដំណើរការរៀបចំនៅសំណង់នេះហើយអ្វីដែលចង់បញ្ជាក់ជូនដែរថាលក្ខណៈបច្ចេកទេសគឺពិតជាជួបការស្មុគស្មាញនិងលំបាកច្រើននៅក្នុងរយៈពេលដ៏ខ្លីនៃដំណើរការសាងសង់ដែលអាចនឹងផ្ដល់ជូនអាយដមឧត្តមសេនីយ៍អៃស្ថាបត្យករខំសុកបញ្ជាក់បន្ថែមនៅចំណុចគន្លឹះខ្លះតកតងនឹងបញ្ហានេះមុននឹងចូលដល់ចំណុចនេះខ្ញុំចង់បញ្ជាក់ដែរថាវាមានឈ្នះឈ្នះគឺមានធៀបសំច្រើនមានបងប្អូនណាបានទៅមើលផ្ទាល់នៅវាមានឈ្នះឈ្នះហ្នឹងអាចសឹងថារាប់អស់ដែលនិយាយអំពីធៀបផ្សំនោះគឺចង់សម្ដៅទៅលើលក្ខណៈនានាដែលធ្វើមកចូលរួមក្នុងការកសាងសំណង់នេះក្នុងចំណោមធៀបផ្សំទាំងអស់គឺមានទាំងធៀបជាក់ស្ដែងហើយនិងធៀបខ្លះគឺការរួមផ្សំដោយហៅថាធៀបនៅគំនិតបញ្ញាញាទាំងអស់រួមទាំងការទទួលផលប្រមូលនៅធនធាននានាដែលជាធៀបចូលសំខាន់សំខាន់ចំក្រំតែឲ្យឧទាហរណ៍មួយទេថាតើធៀបផ្សំទាំងអស់នោះយ៉ាងម៉េចដែលហៅថាវាច្រើនមែនតើនោះធៀបមួយដែលនៅចំពោះមុខទាំងអស់គ្នានៅទីនេះដែលមើលទៅឃើញកណ្ដាលដែលហៅថាសិលាចារកូល
ទាំងអស់គ្នាបានឃើញហើយសិលាចារឹកគូលមួយនេះដែលនៅចំពីមុខនេះតើផ្សំប្រមាណយ៉ាងដែលទីចំសិលាចារឹកគូលមួយនេះទី1គឺត្រូវផ្សំអំពីថ្មភក់ដែលត្រូវយកមកទីចំហើយថ្មភក់ទៀតសោតនៅពេលដែលយើងត្រូវយកមកវាមានច្រើនប្រភេទដូច្នេះការជ្រើសរើសប្រភេទថ្មភក់ក៏ជារឿងសំខាន់មួយដែលចាប់ផ្ដើមនៅពេលដែលមានអូខេការរៀបខ្ញុំសូមស្លេះអំពីបទអត្ថាធិប្បាយពន្យល់របស់អរិញក្រុមអ្នកដែលគេកសាងវិមានឈ្នះឈ្នះហ្នឹងត្រឹមប៉ុណ្ណេះចុះទុកឱកាសជូនបងប្អូនទាំងអស់គ្នាអញ្ជើញទៅមើលលើខ្លួនឯងទៅណាបាទគេបាត់ឲ្យចូលមើលហ្នឹងថ្ងៃទី29ហ្នឹង3យប់3ថ្ងៃហ្នឹងបាទទៅរួមច្រៀងទៅដើរលេងសប្បាយទៅចូលមើលអាស្អីអាឡែងសាហ្វារីស្អីរបស់អរិញលីយងផាត់អីហ្នឹងអីចឹងទៀតទៅអូខេបាទហើយតើមើលផ្ទាល់ខ្លួនឯងទៅឲ្យវាច្បាស់តែម្ដងទៅណាសង្ឃឹមថានឹងមានការតាំងពិព័រណ៍មានការលក់ចំណីចំណុកម្ហូបអាហារអីស្អីស្អីនៅក្នុងឬថាសម្ដេចមានប្រគំតន្ត្រីទាំងយប់ទាំងថ្ងៃហើយបាញ់កជ្រួចបាញ់កច្រាំងអីហ្នឹង3យប់3ថ្ងៃហ្នឹងគឺថាប៉ុណ្្នឹងធំធេងណាស់អូខេហើយចំណុចត្រង់នេះយើងចង់បញ្ជាក់ប្រិយមិត្តបន្តិចសភាពការថ្មីជ្រើងមួយរបស់អាមេសៀសំរងស៊ីគឺគាត់បានក្នុងថ្ងៃនេះឯងគឺអ្នកសារព័ត៌មានគេចាប់អារម្មណ៍ហើយគេកំពុងតែកោតទោសសំរងស៊ីថាគាត់បានធ្វើពាក្យប្តឹងមួយទៅរែងណែសភាអឺរ៉ុបសុំឲ្យរហ័សរហួនដកអាប្រព័ន្ធ EBA ហ្នឹងចេញពីខ្មែរឲ្យលឿនលឿនបន្តិចទៅហើយក៏ឃើញមានប្រតិកម្មរបស់អ្នកលេង Facebook ក៏ឃើញមានប្រតិកម្មរបស់ប្រជាពលរដ្ឋខ្មែរយើងមួយចំនួនធំខឹងសម្បាចំពោះអាមសៀសំរងស៊ីនេះដែលតែងតែរមាស់មាត់របស់ដៃរបស់ជើងធ្វើម៉េចឲ្យតែបានបំផ្លាញខ្មែរមានបងប្អូនណាបានដឹងព័ត៌មាននេះដែរទេបើដឹងសូមខមមិនថាដឹងនៅមានរឿងមួយថ្មីជើងទៀតដែលយើងទើបតែទទួលបានពីប្រលប់នេះយើងបានដឹងថាលោកកឹមសុខាបានផ្ដាំផ្ញើតាមរយៈមេធាវីរបស់គាត់ថាគាត់នឹងមិនសុំការលើកលែងអា118អ្នកនឹងទេម្ដងទៀតណាកឹមសុខាបានថ្លែងថាគាត់នឹងមិនធ្វើលិខិតស្នើសុំលើកលែងអាលើកលែងទោសលើកលែងអីបំរាមហាមឃាត់ក្នុងចំណោម118អ្នកនឹងទេពីព្រោះក្នុង118អ្នកហ្នឹង117អ្នកហ្នឹងវាមានកឹមសុខាក្នុងនោះដែរលោកកឹមសុខាបានលើកបន្ថែមទៀតថាតាល់តែតុលាការទម្លាក់ចោលការចោទប្រកាន់មកលើគាត់សិនវាយ៉ាឃើញទេមែនមេបងប្អូនណាដឹងអត់ថាកឹមសុខាបានថ្លែងអញ្ចឹងអានេះគឺជារបៀបតថ្លែងនយោបាយតែខ្ញុំចង់ជម្រាបទៅលោកកឹមសុខាវិញឲ្យបានជ្រាបដែរថាលោកមិនអាចបានរួចខ្លួនឬក៏ការដោះលែងលើកលែងការចោទប្រកាន់ស្អីបានទេ
មុនពេលដែលអសានតវ៉ាត់នៃការភ្នាល់រវាងលោកសំរងស៊ីហើយនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកកឹមសុខាហាក់ដូចជាភ្លេចអាចចំណុចហ្នឹងយល់អលោកកឹមសុខាអានេះខ្ញុំឲ្យយោបល់ទេណាលោកកឹមសុខាគួរតែដឹកមុខគេធ្វើលិខិតគោរពជូនទៅព្រះមហាក្សត្រទៅបើថាខ្លាចថោកសុំឲ្យរួចអាការផ្អាកអាការបំរាមហាមឃាត់នេះលើកការបំរាមហាមឃាត់មិនឲ្យធ្វើនយោបាយនេះលោកត្រូវតែធ្វើទៅដឹកនាំមុខគេធ្វើមុនគេទៅរីឯអារឿងតុលាការទម្លាក់ឬមិនទម្លាក់សូមលោកទុកតាមក្រោយយល់ដែរទេបើសិនជាលោកប្រកាន់គល់ជំហរដូចអ្វីដែលមេធាវីរបស់លោកបានលើកឡើងនោះគឺជាភាពឆោតល្ងង់របស់លោកយល់ដែរទេលោកកឹមសុខាខ្ញុំជូនជាយោបល់អញ្ចឹងមិនដឹងជាប្រិយមិត្តយល់ពីបំណងល្អរបស់អង្គប្រុសប្រាជ្ញរបស់យើងដែរឬមួយក៏មិនយល់ទេមើលបងប្អូនជួយគិតនេះមើលខ្ញុំឲ្យយោបល់អញ្ចឹងដោះមកកលៈមកកលៈកណ្ដុំជំពាក់នយោបាយលោកត្រូវឆ្លាតបន្តិចទៅលោកត្រូវដោះមកលៈអា118អ្នកនឹងសិនទៅរីឯរឿងបុគ្គលរបស់លោកវាគង់តែទៅរួចទេផ្ទុយមកវិញបើសិនជាលោកនាំគេបះបោអារឿងហ្នឹងខ្ញុំខ្លាចតែត្រីរស់ក៏រួចទុនសាយក៏រួចយល់ទេខ្ញុំតែងតែធ្វើទីប្រឹក្សាឲ្យកឹមសុខាជារឿយរឿយចង់មិនចង់ពួកស៊ីភីភីមកចំនួនគេថាងដឹងស្អីទេអាតាសវណ្ណហ្នឹងបែបទៅខាងប្រឆាំងហ្នឹងឯងមែនទេខាងណាក៏ខ្ញុំមិនឈរដែរតែខ្ញុំមើលឃើញទម្រង់របៀបគេលេងនយោបាយគេលេងអញ្ចឹងបងប្អូនយល់ថាបំណងល្អរបស់ខ្ញុំនេះត្រឹមត្រូវដែរអត់ប្រយ័ត្នត្រីរស់ក៏រួចទន្សាយក៏រួចវិវរបងលោកទៅចេះស្គាល់បប្រតិបត្តិនយោបាយលោកធ្វើដៃគូនយោបាយប្រឆាំងជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនយូរហើយលោកល្មមអាចយល់បានហើយពីចរិតរបស់លោកនាយករដ្ឋមន្ត្រីខ្ញុំសោកស្ដាយក្រោយពេលដែលពីល្ងាចបាញ់ហ្នឹងខ្ញុំស្ដាប់វិសុបរាខ្ញុំស្ដាប់វចុបរាំងចាំមើលខ្ញុំមិនផ្លេតទេគាត់ខ្ញុំដឹងថាលោកកឹមសុខាថ្លែងការតាមរយៈមេធាវីមកអត់ទំនោរសោះអត់ល្អខ្ញុំថាអត់ល្អលោកគួរតែជ្រើសរើសតាមផ្លូវខ្ញុំវិញក៏ថា
សុំធ្វើនយោបាយស្អីបើនៅតែជាប់ទោសដដែលក៏ឆោតយ៉ាងណាហើយអានោះវាជាសិទ្ធិរបស់លោកណាតែជាយោបល់របស់ខ្ញុំខ្ញុំថាលោកគួរតែចាប់ម្ដងមួយតាមសង្វាក់នៃបទភ្លេងនយោបាយដែលគេលេងបើកាលណាលោកចូលមកលោតខុសចង្វាក់លោករំអត់ត្រូវចង្វាក់ភ្លេងនយោបាយមួយក្តាំងនេះលោកខាត់ធំបច្ចៈម្ដងទៀតត្រីរស់ក៏រួចទុនសាយក៏រួចយកល្អលោកចាប់ទេរស់សិនទៅហើយចាំឈានទៅចាប់ទុនសាយតាមក្រោយវាគង់តែបានទាំងពីរតែបើលោកចង់ច្បាមចង់ច្បាមដៃលោកតែមួយសោះលោកចង់ចាប់ម្ដងយកទាំងពីរខ្ញុំគិតថាលោកល្ងង់ពេកហើយលោកល្ងង់ពេកហើយមិនដែរនេះគឺជាសារចុងក្រោយដើម្បីបិទបញ្ចប់នៃការប្រោកប្រាជរបស់យើងថ្ងៃនេះសារនយោបាយរបស់អង្គពុកប្រាជយើងដាក់ជូនទៅលោកកឹមសុខាប៉ុណ្ណឹងសុំសិនទៅណាដឹកមុខគេទៅអញ្ចឹងទៅបងប្អូនដែលដើរតាមលោកកឹមសុខាឯងក៏វាព្រលទៅអញ្ចឹងទៅអញ្ចឹងតែអបយកម្មនយោបាយហ្នឹងវាក៏សបាយស៊ីទីអីអញ្ចឹងដែរទៅមែនណាដល់អញ្ចឹងឯងលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនក៏លោកសបាយចិត្តអីអញ្ចឹងដែរទៅអាហ្នឹងវាមានប៉ុណ្ណឹងឥឡូវបងប្អូនចង់ដឹងព្រឹត្តិការណ៍មួយទៀត78និង79វាមានព្រឹត្តិការណ៍អី75យើងដែរថាលន់ណុលចេញពីទីក្រុងភ្នំពេញប៉ុលពតបកក្តាប់អំណាចម្ដងអូខេហ្នឹងហើយដល់ហើយឥឡូវយើងចង់ដឹងព្រឹត្តិការណ៍នៅស្រុកខ្មែរយើងចន្លោះឆ្នាំ78 79មុនអារំដោះថ្ងៃ7មករានេះតើវាមានព្រឹត្តិការណ៍អីកើតឡើងតើអ្នកប្រវត្តិសាស្ត្រគេមានកត់ត្រាបានអីខ្លះស្ដាប់ La Radio du Monde នៅថ្ងៃ2ធ្នូឆ្នាំ1978ខ្មែរក្រហមដែលបះបោប្រឆាំងនឹងប៉ុលពតបានមកជួបជុំគ្នានៅស្នួរដើម្បីបង្កើតរណសិរ្សមួយមានឈ្មោះថារណសិរ្សសង្គ្រោះជាតិកម្ពុជារណសិរ្សនេះដែលស្ថិតនៅក្នុងការដឹកនាំរបស់លោកហេងសំរិនជាការផ្ដុំកម្លាំងនៃជនកុម្មុយនីស្តខ្មែរ4ក្រុមគឺក្រុមខ្មែរក្រហមនៅពពីអង្គគឺក្រុមហេងសំរិនជាស៊ីមហ៊ុនសែនក្រុមរបស់ពូថងដែលបានធ្វើការបះបោរប្រឆាំងនឹងប៉ុលពតនៅផ្នែកអេសាននៃប្រទេសកម្ពុជានឹងក្រុមរបស់សៃភូថងទៀបាញ់ចារៀងដែលស្ថិតនៅជិតព្រំប្រទល់ថៃរីឯក្រុមទី4គឺក្រុមរបស់ប៉ែនសុវណ្ណរស់សម័យជាសិទ្ធិកែចិន្តាដែលតាំងពីឆ្នាំ1954មកបានទទួលការហាត់វឹកវើយោធានៅប្រទេសវៀតណាម23ថ្ងៃក្រោយការបង្កើតរណសិរ្សនេះហើយមួយថ្ងៃក្រោយពេលដែលអ្នកកាសែតអាមេរិកពីររូបគឺលោកស្រីអេលីសាបេតបេកឺនិងទូតម៉ាន់បានដឹកសពលោកម៉ាក់ខុមខាត់វែលចេញពីប្រទេសកម្ពុជាកងទ័ពវៀតណាមចំនួន14កងពលកាត់ទោសឌីវីស៊ីនគឺប្រមាណ100,000អ្នកបានធ្វើការកាត់ទោសយ៉ាងសំខាន់ទៅលើប្រទេសកម្ពុជាការវាយលុកនេះមានទ្រង់ទ្រាយដ៏ធំមហិមាព្រោះមានទាំងយន្តហោះឧទ្ធម្ភាគចក្រកងកម្ពុជាធំព្រមទាំងរថក្រោះសូវៀតដែលអាចទប់ទល់បានដោយស្រួលនឹងក្របB-40របស់ខ្មែរក្រហមកងទ័ពខ្មែរក្រហមបានប្រយុទ្ធតទល់យ៉ាងស្វិតស្វាញប៉ុន្តែដោយគំនិតរថក្រោះសូវៀតដោយក្របB-40មិនបានយោធាខ្មែរក្រហមខ្លះក៏បាក់ទឹកចិត្ត
រត់ចោលជួរតែម្ដងកងទ័ពវៀតណាមបានវាយសម្រុកចូលទៅក្នុងទឹកដីកម្ពុជាជាច្រើនចំណុចដោយកាត់ផ្តាច់កងទ័ពខ្មែរក្រហមជាកងកងដាច់ទំនាក់ទំនងគ្នាអស់នៅថ្ងៃ29ធ្នូឆ្នាំ1978ដល់ដែរនោះពលពតបានប្រកាសប្រាប់គណៈប្រតិភូកាណាដាថាកងទ័ពវៀតណាមកំពុងតែទទួលបរាជ័យមួយដ៏ធំគឺនៅពេលនោះហើយដែលពលពតបានដឹងថាកងទ័ពកតិកាសញ្ញាវ៉ាក់សូរីបានសម្រេចគ្រប់គ្រងវៀតណាមយ៉ាងពេញកំហឹងនៅថ្ងៃ1មករាឆ្នាំ1979គេឮស្នូកាបាញ់គ្នាយ៉ាងស្ទើរគ្នានៅទីក្រុងភ្នំពេញនៅពេលព្រឹកថ្ងៃ2មករាកងកម្លាំងដូពិសេសវៀតណាមបានឆ្លងទន្លេមេគង្គតាមកាណូតពងដើម្បីមករំដោះសម្ដេចនរោត្តមសីហនុប៉ុន្តែកងទ័ពខ្មែរក្រហមបានធ្វើការទប់ទល់យ៉ាងពេញកម្លាំងហើយបានដឹកអតីតព្រះប្រមុខរដ្ឋខ្មែរទៅលាក់ទុកនៅខេត្តបាត់ដំបងជាបន្ទាន់ដាប់ហ្នឹងអានឹងចិត្តបែកពេញហើយចិត្តបែក7មករាហើយចិត្ត9មកដាក់នៅផ្នែកពាយប់នៃប្រទេសកម្ពុជាសម្តេចនរោត្តមសីហនុទ្រង់គង់នៅទីនោះអស់រយៈពេល3ថ្ងៃមុននឹងយាងត្រឡប់មកទីក្រុងភ្នំពេញវិញនៅថ្ងៃ5មករា5មករានៅពេលដល់ដែននោះកងទ័ពវៀតណាមបានវាយយកខេត្តចំនួន7គឺខេត្តដែលស្ថិតនៅផ្នែកបូព៌ានៃទន្លេមេគង្គនៅថ្ងៃដល់ដែនសម្តេចនរោត្តមសីហនុយាងមកដល់ភ្នំពេញពលពតបានថ្លែងសង្កថាមួយថ្កោលទោសសហភាពសូវៀតយ៉ាងខ្លាំងនៅពេលល្ងាចថ្ងៃដ៏ដែរនោះគឺថ្ងៃ5មករាខៀវសំផនបានទៅជួបសម្តេចនរោត្តមសីហនុហើយទូលព្រះអង្គថាពលពតសូមយាងព្រះអង្គទៅសោយទឹកតែនៅវិមានរដ្ឋាភិបាលពេលដែលរថយន្តអ្នកសាដែមួយដឹកនាំសម្តេចនរោត្តមសីហនុទៅដល់វិមានរដ្ឋាភិបាលពលពតបានចេញមកទទួលព្រះអង្គដោយលំអោនកាយបន្តិចផងដែរយោងទៅតាមការកត់សម្គាល់របស់សម្តេចនរោត្តមសីហនុហើយដែលនាយកចន្ទាបានយកមកសរសេរបន្ទាប់មកពលពតជាមនុស្សកំរើក៏ពិតមែនប៉ុន្តែហាក់បីដូចជាមិនស្អប់ព្រះអង្គប៉ុន្មានទេការសន្ទនារវាងពលពតនិងសម្តេចនរោត្តមសីហនុបានប្រព្រឹត្តទៅអស់រយៈពេល4ម៉ោងដោយមានទឹកក្រូចជាភេសជ្ជៈកំដរគឺមិនមែនទឹកតែទេម្ដងនេះពលពតប្រើពាក្យប្រកាសណាដើម្បីនិយាយទៅរកសម្តេចនរោត្តមសីហនុបន្ទាប់ពីបានសូមទូលព្រះអង្គអំពីការដែលខ្លួនពុំបានជួបព្រះអង្គនៅពេលមុនពលពតបានស្នើសុំឲ្យសម្តេចនរោត្តមសីហនុយាងទៅអង្គការសហប្រជាជាតិនៅទីក្រុងញូវយ៉កដោយឆ្លងកាត់ទីក្រុងប៉េកាំងពលពតបានស្នើសុំឲ្យសម្តេចនរោត្តមសីហនុយាងទៅថ្កោលទោសពួកធានពៀនទឹកដីខ្មែរហើយការពាររបបកម្ពុជាប្រជាធិបតេយ្យនៅក្នុងពេលជាមួយគ្នានោះនៅថ្ងៃ6មករាឆ្នាំ1979នោះយន្តហោះប្រតិកម្មចិនមួយបានមកទទួលសម្តេចនរោត្តមសីហនុព្រមទាំងអ្នកហែហោព្រះអង្គចំណុចនេះអ្នកប្រិមិត្តត្រង់ថាពិតឬមួយក៏មិនពិតយ៉ាងណាដូចខ្ញុំបានអធិស្ឋានខាងដើមវាសិតតែជាសំរងនៃអ្នកប្រវត្តិសាស្ត្ររៀងរៀងខ្លួនត្រង់ថាពិតឬមួយក៏មិនពិតអាស្រ័យទៅលើបងប្អូនជាអ្នកទទួលយកព័ត៌មាននេះទទួលយកដំណឹងនេះអ្វីដែលយើងចង់បានគ្រាន់តែចង់ចែករំលែកឲ្យកូនខ្មែរឲ្យយុវជនជំនាន់ក្រោយបានដឹងថាសង្គ្រាមនៅស្រុកខ្មែរយើងនេះវាកើតឡើងដោយសង្ខេបហេតុផលវាដូចមិនដាច់ខ្លះហើយវត្តមានកងទ័ពវៀតណាម
mà lơ tật đầy Campuchia vì mau là việc mạch ấy là việc mạch ăn pro pride cho bò dương chăm tích tiết chăm dương và dỗ thay em khắc khắc tiết tại lỡ dương sạp thả ta cái đôi bên đài con to và nạ xe to su ở đồng bọc sẵn cụ chiết châu mà đòi hỏi ta sẵn đánh xe nụ hai nâng bồ bồ kê thơ ấy khắc thế này anh ấy dương còn là anh đăng bộ rưỡng chỉ rưỡng bật hay dương dương toán dương đăng chúng nói na bằng phôn sắp mình toán là năng bằng phôn ai phải được sai cho tại bờ vậy là bằng phôn kết tha thì lại năng thầm thở comment ok nè sắp to từ ti cồng pì cằng nhóm nữ thằng ấy bầm mũi mặt ra chỉ năm một phôn bầm bùi rồi chết sắp bầm bùn xong đây nó rốt làm sai hà nội bầm tiền tre dì dì môn niên nâng ra đế chụp bốt bây ong rồi bà ong cư bà ong bạch chá xây hạ môn ní nâng rinh ra búng nâng kích tà rá bàn yên là ông dùn hóa nơi thà ní bô chân tông nét đại hai khóm nâng bàn rùm sốc tục chìa mùi bà ong nơi khổ nông kìa đò bì bà ní có bàn trời khám ai khó hôm áp nì nhạc ao chênh tư chìa mùi bà ong đại khiêu xâm phón yên xà rí nâng ai à kẻ rắc được thu chân có bán chút tầm ná và ông một đôi chân ta dùng học hoàn thiện rí ai nhạc đại trời chút tầm ná và ông ra hồ đoàn tí công bị căng cứ gục dịp chốn gục chút dịp xích nâng niên cả nhà bốc ngô nà phía đại xâm đánh ngờ rốt làm xây hàn lúc diện một đôi tí công bị căng gục tên châu bình nhạc đất ngon găng thâm mây nấy xa thi ra nạc rắc ra chê mê nạch chân ban anh chơi một tổ tùa bà ông đòi phí tôn nơi bà liên dân họ. Nơi khốn bà tì nèng ghi mùi dinh là khám áo đại đất ngon bà ông một tì cổng. Lúc tên sau bình bàn xa rập hiệp hạ, lúc bùng bình chất xong. Nâng rộp biếp đại nhạc đất ngon khám áo khám áo bàn bà rít đại gửi bà ông. Cứ ế đề giáp bọt mối đại mình xa xóm nâng xa mà rời đếch này hạ chết rồi bà ông bằng tích bằng tùi lời. Tang niêm ao xa khi ra nát rắc ra kim minh chân, lục tên sao binh ban sông, ra rít cho tiên tuốc bi ra sâm đại ra đâm xây hà nụ. Sông cọt sông cọt hà, lục tên sao binh có đồ chỉ gốc ghi sao chỉ chân đại. Bạn trái rô bọc mạng nì dũng thơ tì rô nà căm giang krom kìa, tùm rôm ra tê chân bàn rôp gợi trái đo sâm mạnh khuyên bình. Nơi khốn nông xếp hơi mối đại sâm đại ra đâm xây hà nụ thông ba nịp bôn phụ tòa bà ông. Cứ xếp hơi đại miên chậm lòng chương thả Prisonnier des Khmer Rouge rư nhạc tu rô bọc mai cửa hôm sống đách nổ rốt lòng xây hà nụ ban riêp rộp giam bước đá ông phí bật đế sẵn thả ra cách rô bọc lục tên sâu bình rì ai át thả bọc rô bọc nhóm trong chùm đoạch ní có phá ai giang sá rộng từ ai kia xa rô bọc tạp xa đó sông khăn lý đại tu chìa giang nạc đế sợ phá ai kia xa gì hình luôn à bình bán chô rùm nông cá co sang rô bọc mai cửa hôm đế có ca sống tố ní viên chú khu học tổ hỏi đại bố là chế chôn khám ai chất bí liên nhạc nơi nồng nút bà nhà vòn sống khăn nâng rếp cho vùng xa đủ vùng phòng đá bàn trời khám ai khó hôn thứ dì rôn đặc cầm hơi bách dì vết giang xa hơi bếp xay bông phật rương viên của bạn chắc là bà vô rồi nhé sống bách xe nút á sau mấy à bốt cái vô mà không tục nóng bèn đó tờ phê miên à xoắn à bốt chắp sau mấy xe nút vô tờ phở riêng nâng bởi đất chắp vô tờ phở ôi tờ to ba nó ông ca sạch chia chia đó nè vì rất là thiên nhiên khả máy tam rồi đẹp hướng nâng tăng ưu thông phía cái chạc chú tư tư đàn thầy phần tay nơi không biết là đại nút khả máy cơ hòm khả tiết ban chú mươi rồi chế chôn khả máy chế chán bọn nè dọc tới đặt nơi bước này bìa dọc nơi bỏ tế còn phụ chế phòng đài nếu tì cơ hòm khả máy nơi thằng ngày bằng tòa máu cư nơi thằng ngày bằng vây mạng cả ràng còn tòa Việt Nam ban đặt rồi bọc của mình đi mùi tiết áo một cục cơ hòm khả máy môn đồng bốn cứ rất tha phí bái bằng đông áo xa núi để miễn chú mô thả cổng phật xa và rồi chế chút bạc đi vót Campuchia.
រីឯអ្នកដឹកនាំសំខាន់សំខាន់គឺបានត្រូវជ្រើសរើសក្នុងចំណោមអតីតកម្មាភិបាលខ្មែរក្រហមដែលរត់ទៅវៀតណាមនៅឆ្នាំ1977-1978ក្នុងចំណោមជនកុម្មុយនីសផ្សេងៗទៀតនិងជនកុម្មុយនីសខ្មែរដែលទៅរស់នៅវៀតណាមតាំងពីឆ្នាំ1954លោកហេងសំរិនដែលជាអតីតកម្មាភិបាលខ្មែរក្រហមទិសបូព៌ាបានត្រូវតែងតាំងជាប្រធានរដ្ឋាភិបាលបណ្ដោះអាសន្ននោះរីឯលោកប៉ែនសុវណ្ណអ្នកកុម្មុយនីសជើងចាស់មកពីហាណូយបានទទួលមុខនាយកជាអនុប្រធានក្រុមប្រឹក្សាប្រជាជនបដិវត្តកម្ពុជារីឯសមាជិកផ្សេងៗទៀតនៃរដ្ឋាភិបាលបណ្ដោះអាសន្ននោះដែលគាំទ្រដោយកងទ័ពវៀតណាមមានជាអាចលោកជាស៊ីមរដ្ឋមន្ត្រីមហាផ្ទៃលោកហ៊ុនសែនរដ្ឋមន្ត្រីការបរទេសលោកកែចន្ទារដ្ឋមន្ត្រីឃោសនាការនិងវប្បធម៌លោកចាន់វ៉ែនរដ្ឋមន្ត្រីអប់រំជាតិលោកនូបេងរដ្ឋមន្ត្រីសុខាភិបាលលោកមុកសកុនរដ្ឋមន្ត្រីសេដ្ឋកិច្ចរដ្ឋមន្ត្រីមួយចំនួនទៀតបានត្រូវតែងតាំងបន្ថែមនៅថ្ងៃ14តុលាឆ្នាំ1979ដដែលនៅថ្ងៃ8មករាគឺនៅពេលដែលរដ្ឋាភិបាលបណ្ដោះអាសន្នគ្រប់គ្រងដោយកម្លាំងកងទ័ពវៀតណាមត្រូវតែងតាំងនៅទីស្នាក់ការអង្គការសហប្រជាជាតិទីក្រុងញូវយ៉កឯនោះសម្ដេចនរោត្តមសីហនុតាំងនាមឲ្យរបបកម្ពុជាប្រជាធិបតេយ្យបានធ្វើការតវ៉ាថ្កោលទោសការឈ្លានពានរបស់កងទ័ពវៀតណាមទៅលើទឹកដីខ្មែរនៅទីក្រុងប៉េកាំងអេណូវិញលោកអៀងសារីបានទទួលប្រាក់ពីចិនចំនួន $50,000ដើម្បីបន្តការតស៊ូបន្តកងទ័ពវៀតណាមពីទឹកដីកម្ពុជាអានហ្នឹងណាបងប្អូនណាវាជារឿងពិតរបស់ប្រទេសយើងយើងអត់ចង់ជួបទេតាបងប្អូនណាព្រឹត្តិការណ៍ហ្នឹងយើងអត់ចង់ជួបសោះអូខេវាចេញមកសិតតាអញ្ចឹងចុងបញ្ចប់ចុងបញ្ចប់អ្នកដែលរងទុក្ខវេទនាគឺពួកយើងទាំងអស់គ្នាអញ្ចឹងហើយបានជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកប្រឹងប្រែងធ្វើការងារដៃម្ខាងកសាងជាតិដៃម្ខាងការពារមិនអោយរបបប៉ុលពតរបបប្រល័យពូជសាសន៍វិលត្រឡប់មកជួបជាមួយនឹងយើងម្ដងទៀតបងប្អូនត្រូវយល់ណាវាមិនមែនជារឿងស្រួលពេកទេមកខាងទៅទប់ជាមួយនឹងប៉ុលពតដែលមានចិនចំនួននោះចិននៅកាពីមកខាងទៀតត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យកងទ័ពវៀតណាមគេដកចេញចំពោះបញ្ហាវត្តមានកងទ័ពវៀតណាមកន្លងមកអ្នកណាយល់ថាម៉េចខ្ញុំមិនខ្វល់សម្រាប់អង្គប្រុសប្រាជ្ញរបស់យើងសូមយល់ឲ្យខុសពីគេអ្នកណាថាយួនមកឆ្លៀនពៀនកម្ពុជាអានឹងជាសិទ្ធិនៃការយល់ឃើញរបស់អស់លោកតែសម្រាប់ខ្ញុំខ្ញុំមើលឃើញខុសគេខុសគេយ៉ាងម៉េចខុសគេត្រង់ថាខ្ញុំវិភាគឲ្យវែងឆ្ងាយអំឡុងឆ្នាំ78-79ប្រទេសវៀតណាមរកតែបាយស៊ីខ្លួនឯងមិនគ្រប់វាអត់មានគ្រាន់បាយជាងយើងប្រហែលទេម្ដងទៀតឆ្នាំ78-79កម្រិតជីវភាពរបស់ប្រទេសវៀតណាមរបស់ប្រជាជនវៀតណាម
រោតែបាយស៊ីមិនបានដូចយើងអញ្ចឹងដូចយើងអញ្ចឹងចង់យ៉ាប់ជាងយើងផងអ្វីដែលខ្ញុំដាក់ការចាប់អារម្មណ៍គឺវត្តមានកងទ័ពវៀតណាមឆ្នាំ1979ណាវាគ្រាន់តែកងទ័ពស៊ីឈ្នួលមកច្បាំងទេយកអង្គជំនួយយកលុយជំនួយយកសម្ភារៈសឹកលុយផ្សេងផ្សេងពីសហភាពសូវៀតឯណោះអតីតសហភាពសូវៀតខ្ញុំយល់អញ្ចឹងណានាថាអីថាទៅខ្ញុំធ្លាប់បានប្រោកប្រាជ្ញម្ដងហើយពីរឿងបញ្ហាស្មារតី7មករានេះពួកតែយើងនៅនគុណមិនមែនថាយើងមិនអាចយកតម្លៃជីវិតរបស់ប្រជាពលរដ្ឋគេកូនគេចៅគេមកស្លាប់នៅលើទឹកដីរបស់យើងយើងទាត់ចោលមែនទេតែយើងត្រូវសិក្សាអំពីឫសគល់របស់វាខ្លួនឯងជាអ្នកជំងឺតថេះតថាសួរថាមានលទ្ធភាពអីបងប្អូនគិតមើលតាំងពីក្របរំសេវតាំងពីកំភ្លើងតូចកំភ្លើងធំរថក្រោះយន្តហោះស្បៀងអាហារសម្ភារៈសឹកតេសែងកង្កាត់បងប្អូនបោះសាភិបសុវិតទាំងអស់បាទអតេ54របស់សុវិតហ្នឹងឯងដែលធ្វើឲ្យកងកម្លាំងរបស់ខ្មែរក្រហមប៉ុលពតបាញ់មិនឆេះបាក់ស្រឹបបាក់កន្លែងហ្នឹងហ្មងពួក B40 ធ្លាប់បាញ់ M3 របស់អាមេរិកបាញ់មកគាត់ប៉ាំងខ្យល់ក៏ប៉ុន្តែដល់មកបាញ់អាបោះសាភិបសូវៀតឯអាT54នេះបាញ់វាអត់ឆេះអញ្ចឹងបើចង់ថាអ្នកណាបរទេសណាមកឈ្លានពានកម្ពុជាកុំថាយួនថាសូវៀតហ្មងទៅខ្ញុំនិយាយចេះខ្ញុំយល់អញ្ចឹងបងប្អូនណាយល់មិនយល់អានឹងជាសិទ្ធិរបស់បងប្អូនតែខ្ញុំដឹងគុណសាភិបសូវៀតច្រើនជាងដឹងគុណវៀតណាមពីព្រោះខ្ញុំអ្នករស់នៅផ្ទាល់នៅក្នុងសម័យនោះសម័យកាលនោះក៏មានពិតកម្លាំងទ័ពទាំងអស់ប្រតិបត្តិការចេញមកគឺកងទ័ពវៀតណាមក៏ប៉ុន្តែបើគ្មានសហភាពសូវៀតនៅជួយពីក្រោយខ្នងទេផេះធ្វើក្រោអីអាពតធ្វើបំបែកទេអានេះយើងនិយាយឲ្យការពិតអញ្ចឹងបាទខ្ញុំចង់និយាយថាបើចង់ធ្វើស្តូបរំលឹកគុណណាធ្វើស្តូបរំលឹកគុណសហភាពសូវៀតវិញអតីតសហភាពសូវៀតវិញអើមើលបងប្អូនប្រមាណអ្នកដែលយល់ឃើញដូចខ្ញុំដែរអានឹងខ្ញុំនិយាយចឹងឯងថាអញមើលគុណឯងថាទៅយូរហ្នឹងតែរឿងថាពួកអាមសៀសំដាំងស៊ីអីហ្នឹងមកអីមកចោតយូនឆ្លៀនពៀនបងប្អូនចាំមើលសង្គ្រាមនយោបាយសង្គ្រាមចិត្តសាស្ត្រវានឹងបោះមកថ្ងៃ7មករាមិនបាញ់7មករាទេបងប្អូនត្រឹមតែថ្ងៃ29 30 31ហ្នឹងណាដូចអន្ទះទៀតហើយបងប្អូនចាំមើលវាផុសឥឡូវនេះមិនទាន់ស្អីផងវាថាវិមានយួនឈ្នះបាត់ហើយហើយស្ទើរណាអូនមិនមែនយួនទេអ្នកដែលជួយរំដោះប្រទេសជាតិកម្ពុជាមកគឺសហភាពសូវៀតឯណោះទេខ្ញុំយល់ចឹងអាណាថាមិនថាទេខ្ញុំទាញយករឹសគល់នៃបញ្ហាខ្ញុំមិនយកអារឿងទៅចំពោះមុខមកបន្លំភ្នែកទេអានឹងរឿងកលៃទេរឿងពិតគឺបើគ្មានសហភាពសូវៀតទេកុំសង្ឃឹមថាកងទ័ពវៀតណាមមកធ្វើក្តោអាពតកើតហ៎មានស្អីអានឹងនិយាយឲ្យការពិតសំបីថាអាពតក៏អត់នឹកស្មានថាសហភាពសូវៀតនៅពីក្រោយខ្នងអាដេញណែកងទ័ពវៀតណាមជាងផងដល់ទៅចូលមកដល់បានស្រឡាំងកាំងមកបានកោតទោសសហភាពសូវៀតហួសពេលបាត់
mà đó mai rồi sắp tới tôi xin tổng ớ bè anh nghe dân thử ở vô là chậm đọc nâng vô lẽ hai bà tha ở kia mà vô xây mà chuyên pin mà vô ấy mà tận đau xây bị sổ khám ai nâng dân xâm máy à bốt bóng bố ra dân miên tay xâm bọc rồi tê nâng miên xây chẳng đoán nâng miên mà vô rai miên mà vô prêng miên mà vô xây tẹt thơm bò thật sao ạch ấy nhá miên bị cái con xây là bò vô xây bị sổ khám ai ạch miên tê chất mũ đó chứ ngồi tập bài xin bán phó nâng mà chẳng chụ vô ấy bị khám ai thôi bắt tê tại trong nơi trong trăm ban chấp bác kể hai ta xa ở đây sẵn cung thì dùng cho nó đúng ấy xa ở đây ăn thì đặc chiên thì dùng tương xa đây là bó mạ lên đến á cái chuối kia cái chuối kia này bộ sẵn cung dùng bà lấy xong xe tầm bản năng sẵn chó lấy dương xong nghĩa mà đó là rương trong cỏi nè rương trong cỏi cứ vì chỗ đó là đấy nên mà phải bay tỏa la thế đấy à, dân cắt à, chậm đam cắt cắt à, cho một đó mà phải bây giờ la bọt nó mà bọn bộ nội cao sắp bay Pol Pot ắt châu rùm tế cái nế cầm lắng ở đây nè khám ai có hóm cứ nữ chịu tiếng cao chạp bê nua ở đây là trong nơi tròn trăm á, bê đài luôn vô rầm tay hôn sàn sàn chất bắp ai rất sập hìa. Đã cầm lăng khám ai cả hôm nơi cầu chất bắp á, xong ràng xí bạc đi xét á. Xong ràng xí bạc đi xét, mình trâu đã có cầm lăng khám ai cả hôm chịu tiêm cầu chất bắp bê. Xong ràng xí nó ca phía khám ai cả hôm á, dương có mình dùl. Dương có ạ dùl. Các bất xong đang xí cho nó á, bao cả nặng bạc xong đang xí á, mà vốn mình là trăm bài này. Cho năm nào, đã đặt mai cả hôm được kéo cho bạp á. Xong đang xí ạp rô mới nè. Lắng hết á. Bà, có phần tài. Dương có ạp lịch đây, dương chân làm lực bóng phôn chè, làm lực phong tha. Hết ấy. Ban chia cầm lăng khám ai cờ hôm trâu bạc bạc sọt chỗ sức tầm biến hai phòng bọc kì khám ai cờ hôm xâm ra chết tùm lẽ ở vốt chỗ đào tam rí rất tha bị ba đại đất non đầy luôn như đọc mình trầy hôn sàn bằng các ban nơi côn dụ bài chết cứ đòi xa mà ha dẹt chân bọc bóng cầm lắng mai cờ hóm chọn mên rưu mùi cầm mình mên mà nói tiệt cầm lắng mai cờ hóm tự bắt ốc khăn ông bằng ai cứ chân chân xâm ra chất chúc chui mai cờ hóm nghĩa một chấp ở lẽ đây chỉ môi nâng lúc này vô ra mình trây hôn sen mà đòn tớ rương à vì miên hát miên phòng bà vi à tớ cao phẩm bấy nè mà bọn phẩm bố nội cao sắp phẩm bấy nè tớ khám ai cả hôm sắp kết tùm lạ vật chọc một rung rút nóng sẵn cung chiệt vinh mến rưu bôi còn mến hát phát bởi tớ nụ bà chân nâu tay bà to chuối khám ai cả hôm công sẵn khâm thật khám ai cả hôm tùm lẹ vô chọc hơi vì dương tự dốt lôi chất bá hạ cả lại nâng môi tiệt không niêm dương chiếc bà chiếc bà rõ xâm đách như chú lục chả lục đăng thà khá nông sạch than là phiếp đi cứ chia ảo ca đây là o bằng phật làm bay bằng rút bằng rúm cầm lắng khăm ai hay là khăm ai có vấn đề bà sân chia pê nút sầm tay còn chưa rơi vô play chắc băng vô cầm tích mình đang chia thay nam mà chọt đi vì chưa nè trong chưa tại chưa nè cầm lắng ra tháp thì ban làm tam cầm tích cầm lắng khăm ai cả hòm cho nên
ក៏ប៉ុន្តែអ្នកខ្ទេចខ្ទាំគឺខ្មែរយើងមែនទេអត់រដ្ឋាភិបាលដឹកនាំដោយលោកនាយករដ្ឋមន្ត្រីលោកដឹងហ៎លោកដឹងថាចិនបោះបង់ប៉ុលពតចោលហើយបោះបង់ខ្មែរក្រហមចោលហើយមែនក៏មិនដឹងដែរក៏ដឹងហេតុអីក៏គាត់មិនឆ្លៀតក្នុងពេលនោះវាយកំទេចយកឲ្យអស់តែម្ដងទៅវាយដោយកម្លាំងកងទ័ពវាយដោយសង្គ្រាមគង់តាបានសន្តិភាពដូចគ្នាទេវាយកំទេចឯងចោលហ្មងហ្នឹងវាខ្ទេចដូចគ្នាតែអត់ទេលោកបែជាជ្រើសរើសយកការចរចានយោបាយឈ្នះឈ្នះយកមកវិញអូខេបងប្អូនយល់អត់អាចចំណុចហ្នឹងវាយក៏ឈ្នះដែរពុំមានអីមានអីអួតទៀតបើខ្មែរក្រហមអស់មានចិននៅពីក្រោយខ្នងហើយអស់មានស្បៀងអស់មានសភាវុធអស់មានគ្រាប់សំសេវទាំងផ្នែកនយោបាយទាំងផ្នែករញ្ញាការទូតទាំងផ្នែកស្បៀងអាហារសភាវុធទាំងអស់ចិនគេទាត់ចោលបាត់ហើយមានរឿងអីត្រូវវាយវាយឯងខ្ទេចលោមានសល់ប្រមាណគ្រាប់បើប៉ុណ្្នឹងមេអស់ចាមិនចឹងតែអត់ទេសម្ដេចមិនជ្រើសរើសយកវិធីខ្មែរសម្លាប់ខ្មែរដើម្បីសន្តិភាពទេជ្រើសរើសយកឈ្នះឈ្នះនេះហើយជាហេតុផលដែលយើងចង់និយាយថ្ងៃនេះនិងថ្ងៃស្អែកខាងស្អែកបន្តទៀតចង់ឲ្យកូនខ្មែរយល់ថាស្អីទៅនយោបាយឈ្នះឈ្នះនិយាយឲ្យហើយហើយបងប្អូនចាំមើលសេចក្តីថ្លែងការណ៍របស់លោកនាយករដ្ឋមន្ត្រីក៏នឹងចេញទៅច្រកនឹងដដែលនឹងឯងវាមិនលើសពីប៉ុណ្្នឹងទេ